ថ្ងៃហ្នឹងសូមចេញវីដេអូឡងយប់ទៀតហើយអ្នកនរគ្នាបាទគឺសូមចេញវីដេអូឡងយប់ម្ដងបាទច្រឡំទៀតហើយចាណាអ្នកនរគ្នាព្រោះមុនមុនហ្នឹងអត់សូវបានចេញវីដេអូយប់ទេអ្នកនរគ្នាគឺថាជើងហ្នឹងគឺថាចេញវីដេអូយប់ម្ដងចាណាអ្នកនរគ្នាបាទគឺចេញវីដេអូហ្នឹងដែរគឺទៅរកកង្កែបតំតអ្នកនរគ្នាបាទគឺលឺសំឡេងយំឲ្យតែមេឃភ្លៀងគឺថាមិនខ្វល់ទេអ្នកនរគ្នាលឺសំឡេងយំគឺថាខ្ញុំហ្នឹងទ្រាំមិនបានទេអ្នកនរគ្នាគឺបបួលប្អូនបាទទៅរកជាមួយចាណាបាទបានគ្នាពីរនាក់បាទខ្ញុំអ្នកថតគាត់អ្នកចាប់ចាណាអ្នកនរគ្នាបាទ បើសិនជាខ្ញុំដើមអ្នកឯងអីគឺថាអត់កើតទេអ្នកនរគ្នាដោយសារតែយើងថតផងចាប់ផងគឺវាពិបាកអញ្ចឹងណាអ្នកនរគ្នាបាទហើយនេះបាទបងប្អូនអើយគឺថាអត់ខ្វះទេបាទកង្កែបបាទតឡនតនបាទកង្កែបអូគឺអត់មានដែរអ្នកនរគ្នាមានតែតឡនតទេហើយកន្លែងហ្នឹងគឺលូតផ្លត់ផ្លត់អ្នកនរគ្នាគឺថាសាំងខ្លះអត់ខ្លះចឹងណាអ្នកនរគ្នាបាទហើយនេះបាទសិតតដានគោដានក្បីអ្នកនរគ្នាបាទជុំវិញសិតតទឹកអ្នកនរគ្នាចាយដានអីខ្ញុំទៅឆ្លោយយំនឹងហ្នឹងគឺទឹកជន់ឡើងទៀតអ្នកនរគ្នាគឺថា អឺជុំវិញសិតទឹកអញ្ចឹងណាអ្នកគ្នាគឺកង្កែបអឺតឡនតហ្នឹងគឺគ្នាឡើងនៅតែតាមភ្លឺស្រែទេអ្នកគ្នាព្រោះដោយសារតែទឹកធំពេកអញ្ចឹងណាអ្នកគ្នាបាទគឺថាលិចស្រែលិចអីអស់ហើយអ្នកគ្នាហើយបាទភ្លឺស្រែខ្ពស់ខ្ពស់ទេនៅសល់អញ្ចឹងណាបើសិនជាភ្លឺស្រែទៀបទៀបអីលិចដែរអ្នកគ្នាហើយបាទគឺថាតាមគៀនអូគៀនអីអឺចកាខ្ញុំអីគឺថាអស់ហើយអ្នកគ្នាហើយបាទសិតតែលិចទឹកបាទ ហើយគោលបំណងរបស់ខ្ញុំហ្នឹងគឺទៅមើលគឺយន្តទេអ្នកគ្នាដោយសារគឺយន្តខ្ញុំຕົកគៀនអូអញ្ចឹងណាបាទជ្រុលទៅអញ្ចឹងហើយកុំឲ្យខានអ្នកគ្នាគឺទៅរកចាប់កង្កែបដោយអ្នកគ្នាបាទគឺថាទៅមើលគឺយន្តផងទៅចាប់កង្កែបផងអញ្ចឹងណាអ្នកគ្នាបាទហើយខ្ញុំអត់បានថតពីទឹកធំទេអ្នកគ្នាដោយសារតែខ្ញុំគិតថាវាថតទៅក៏មិនឃើញដែរអ្នកគ្នាពេលយប់អញ្ចឹងណាបើសិនជាពេលថ្ងៃវាអាចជាឃើញបាទហើយពេលយប់អញ្ចឹងគឺថាថតទៅវាអត់ឃើញកងតែ អត់ឃើញដដែលអញ្ចឹងគឺខ្ញុំអត់បានថតទេអ្នកនរគ្នាគឺខ្ញុំថតតែដែលរកកង្កែបដែលឆ្លងកង្កែបទេអ្នកនរគ្នាហើយបាទគឺថាកន្លែងហ្នឹងដែរគឺថាសបោមតែអ្នកនរគ្នាខ្ញុំប្រុងនឹងចាស់ណាអ្នកនរគ្នាប៉ុន្តែវាលោតផតផតវាអត់សាំងចាស់ណាអ្នកគ្នាអញ្ចឹងខ្ញុំខ្ជិលចាប់បដ ாய் គឺឲ្យបងរបស់ខ្ញុំគាត់ចាប់ចាស់ណាហើយខ្ញុំជាអ្នកថតហើយកន្លែងហ្នឹងដែរគឺថាលឺសលេងកែបយំចាស់ណាអ្នកនរគ្នាគឺខ្ញុំសាំងទៅអត់ឃើញទេអ្នកនរគ្នាហើយកន្លែងហ្នឹងគឺតាពាំងអ្នកនរគ្នាគឺឬជ្រៅគូសំចាស់ណាបាទ ហើយមកដល់កន្លែងនេះដែរអ្នកនរគ្នាឃើញភ្លឺស្រែដាច់ចឹងណាគឺថាអត់បានទេអ្នកនរគ្នាបាទគឺថាឆ្លៀតគ្រប់ពេលតែម្ដងអ្នកនរគ្នាបាទគោលបំណងទៅមើលកយន្តប៉ុន្តែទៅដល់អឺពាក្យកដាលគឺចាំកែបហើយមកដល់កន្លែងស្រែរបស់ខ្ញុំទៀតឃើញភ្លឺស្រែដាច់គឺថាបិទភ្លឺស្រែទៀតអ្នកនរគ្នាគឺថាឆ្លៀតបាទឆ្លៀតគ្រប់ពេលតែម្ដងអ្នកនរគ្នាបាទកុំឲ្យគេថាខ្ជិលចឹងណាអ្នកនរគ្នាបាទឧស្សាហ៍តែមកកាមេរ៉ាសិនអ្នកនរគ្នាហើយបាទបើសិន ឥឡូវនេះកំពុងតែបិទផ្លូវស្រែអ្នកអរគ្នាហើយបាទគឺថាអឺបន្ទាប់ពីបិទរួចរាល់ហើយអ្នកអរគ្នាក៏តដំណើរទៅមុខទៀតចឹងណាបាទគឺថាអត់ទាន់ដល់កលែងកយន្តនឹងទេអ្នកអរគ្នាហើយវីដេអូហ្នឹងក៏អត់ទាន់បានថតកលែងកយន្តនឹងដែរអ្នកអរគ្នាបើសិនជាអ្នកអរគ្នាចង់ឃើញពីវីដេអូដែលខ្ញុំថតកយន្តទឹកលិចណាក៏ភ្លេចតាមដានវីដេអូក្រោយបាទហើយវីដេអូរបស់ខ្ញុំនឹងគឺមានតែប៉ុណ្្នឹងទេបាទអរគុណច្រើន bye bye ជម្រាបលាជួបគ្នានៅវីដេអូក្រោយទៀត bye bye.